Real Madrid និង Eintracht Frankfurt នឹងជួបប្រកួតតតលគ្នាក្នុងជំនួប UEFA Super Cup ជាពានរង្វាន់ដែលប្រគល់ប្រជែងរវាងម្ចាស់ជើងឯក UEFA Champions League និង UEFA Europa League ការប្រកួតនឹងធ្វើឡើងនៅក្នុងប្រទេសហ្វាំងឡង់ហើយវាជាការប្រកួតផ្លូវការជាលើកដំបូងដែលក្រុមទាំងពីរត្រូវជួបគ្នាចាប់តាំងពីឆ្នាំ1960នៅពេលដែលក្រុម Madrid សលត់ Frankfurt 7-3ក្នុងវគ្គផ្តាច់ប្រត្យ European Cup ដែលកាលនោះ អតីតខ្សែប្រយុទ្ធ Ferenc Puskas រកបាន៤គ្រាប់ម្ណែឯងជុំតាមប្រភពពីសារព័ត៌មាន AS បានបញ្ជាក់ថាសំខាន់3ដែលជំរុញឲ្យក្រុមដែលដឹកនាំដោយ Local Authority ត្រូវតែឈ្នះពាន UEFA Super Cup រដូវកាលនេះទី1រាជចង់ឈ្នះពានទាំង6ដែលពួកគេអាចដណ្ដើមបានទោះបីជាបានឈ្នះលីកានិង Champions League ប៉ុន្តែក្រុម Atletico មានមហិច្ឆតាក្នុងការបង្កើតប្រវត្តិសាស្ត្រថ្មីក្នុងរដូវកាលនេះ ទន្ទឹមនឹងការមកដល់របស់កីឡាករចំណូលថ្មីអង់តូនីញ៉ូរូឌីកឺអារីលៀងចឺអាមេនីចូលឲ្យរីអាលម៉ាដ្រីតមានភាពរឹងមាំជាងមុនហើយលោកអាន់សេឡូទីមិនប៉ះបិស័យនោះទេចំពោះលទ្ធភាពក្នុងការឈ្នះពាន6ក្នុងរដូវកាលនេះលោកបានីយថាខ្ញុំមិនដឹងថាយ៉ាងអាចធ្វើវាបានឬអត់ទេវាពិតជាស្មុគស្មាញណាស់ប៉ុន្តែក្រុមដើមតួគឺល្អណាស់ហើយខ្ញុំមានជំនឿចិត្តដ៏មហិមានៅក្នុងក្រុមមួយនេះទី2ប្រាក់រង្វាន់ អ្នកឈ្នះការប្រកួតនាថ្ងៃពុធនេះនឹងទទួលបានប្រាក់រង្វាន់5លានអឺរ៉ូដែលជាទឹកប្រាក់ដ៏ច្រើនសម្រាប់ការលេងតែមួយប្រកួតសម្រាប់ក្រុមជេអេអេស្ប៉ាញការទទួលបានចំណូលបន្ថែម5លានអឺរ៉ូអាចជួយដល់ស្ថានភាពហិរញ្ញវត្ថុរបស់ពួកគេមួយគម្រិតដែរក្រៅតែពីការចាប់ទឹកប្រាក់យ៉ាងច្រើនដែលនៅសល់ពីការដេញថ្លៃគីលៀងអេមបាបេដែលទីបំផុតទៅខ្សែប្រយុទ្ធបារាំងរូបនេះបានសម្រេចចិត្តបន្តលេងនៅ PSG ទី3ការតាមទាន់កំណត់ត្រារបស់បាស្អេឡូណា ការឈ្នះពានរង្វាន់មិនថាតូចឬធំនោះទេគឺជាការលើកទឹកចិត្តសម្រាប់ក្រុមណានីប៉ុន្តែសម្រាប់រីម៉ាត្រីតវិញវាជារឿងដ៏សំខាន់បំផុតមួយសម្រាប់ពួកគេចំពោះការឈ្នះ UEFA Super Cup ដើម្បីអាចតាមស្មើចំនួនពានដែលបាសេឡូណាបានឈ្នះពលគឺ5ដងខណៈរីម៉ាត្រីតទើបតែឈ្នះបាន4ដងប៉ុណ្ណោះ Los Plancos ឈ្នះ Super Cup លើកដំបូងក្នុងឆ្នាំ2002ក្រោយទទួលបានច័យច umn ះលើ Feyenoord 3-1រីឯបាសាវិញ លើកពានស៊ុបខាប់នេះដំបង10ឆ្នាំមុនពួកគេពលគឺក្នុងឆ្នាំ1992បានបានទទួលជាជម្នះស្របទាំងពីរជើងលើក្រុមអាឡម៉ងវ៉ូដឺប្រេមែន3ទល់នឹង2